កត្រាម៉ង7ប្រាក់ថ្ងៃពុធទី7ខែតុលាឆ្នាំ2020ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនឡើងដល់36លាន26405អ្នកក្នុងនោះអ្នកស្លាប់មានចំនួន1លាន53919អ្នកនិងជាសះស្បើយឡើងវិញចំនួន27លាន128122អ្នកយោងតាមតំណែងពីគណៈតម្ពុអន្តរជាតិ WHO មេថាបានបង្ហាញថាការរេចរាយដាននៃជំងឺ Covid-19 នៅតែមានសភាពស្រួចស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅតែមានចំនួន ចិនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ច្រើនដែរតែជំងឺ Covid-19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ Covid-19 ចំនួន7,715,830អ្នកស្លាប់ចំនួន21,55723អ្នកនិងជាសះស្បើយចំនួន4,926,980អ្នកដល់ឯប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺ Covid-19 គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងជំងឺ Covid-19 ចំនួន6,7 54179នាក់ស្លាប់ចំនួន104591នាក់និងជាសះស្ប័យចំនួន5741253នាក់ប្រទេសឈន់នៃចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លងជំងឺ Covid-19 ចំនួន4975953នាក់ស្លាប់ចំនួន147571នាក់និងជាសះស្ប័យចំនួន4392871នាក់